Facebook page ដែលធ្វើការ verify ហើយហ្នឹងយើងទិញពីបរទេសមកហ្នឹងគឺមានតម្លៃចាប់ពីជាង$4,000 $5,000 $6,000 ឬក៏សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ How Khmer YouTube Channel វិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងព័ត៌មាន update តាក់ទងទៅនឹង Facebook page ដែលអាចធ្វើការ boost ពេលកំពុង live បានអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់ប្រធានបទតែម្ដងបាទមកដល់ពេលនេះប្រហែលជាបងប្អូនដឹងច្បាស់ហើយថា Facebook page ដែលអាចធ្វើការ boost ពេលកំពុង live បានហ្នឹងគឺ Facebook page ដែលមាន blue tick ដែលភាសាបច្ចេកទេសគេហៅថា verification badge ឬក៏ official page មានន័យថា page ដែលទទួលស្គាល់ជាផ្លូវការពីក្រុមហ៊ុន Facebook ដែលគេហៅថា official page អញ្ចឹង Facebook អនុញ្ញាតឲ្យតែ page ប្រភេទហ្នឹងទេធ្វើការ boost ពេលកំពុង live បានហើយបងប្អូនមួយចំនួនសួរថាធ្វើមិនដេចទើបបាន page ប្រភេទនេះព្រោះថារាល់ការស្នើសុំទៅ Facebook ហ្នឹងវាពិបាកនឹងទទួលបានណាស់ប៉ុន្តែការស្នើសុំគឺពិបាកភាគច្រើន Facebook អនុញ្ញាតឲ្យតែបុគ្គលល្បីៗតារាល្បីៗក្រសួងស្ថាប័នរដ្ឋក្រុមហ៊ុនធំៗដែលមានអាជ្ញាប័ណ្ណច្បាស់លាស់ទទួលស្គាល់ជាលក្ខណៈជាតិអន្តរជាតិជាដើមទើប Facebook អនុញ្ញាតឲ្យមាន page ផ្លូវការដោយសារតែពិបាកស្នើសុំបែបនេះហើយបានជាបងប្អូនមួយចំនួនដែលគាត់មានធនធានគាត់សម្រេចចិត្តទិញ official page ដែលមានប្រភពពីបរទេសតែម្ដងហើយតាក់ទងទៅនឹងតម្លៃវិញតាមប្រភពអ្នកលក់ page បានឲ្យដឹងថាចាប់ពីជាង$4,000 $5,000 $6,000 ឬក៏ថ្លៃជាងនឹងទៅទៀតស៊ីសងទៅលើរយៈពេលនៃការធានាគុណភាព page ដូច្នេះសួរថាតើគួរទិញ page ដ៏មានតម្លៃថ្លៃនេះមករកស៊ីអត់សម្រាប់ខ្ញុំគិតថាគួរឬមិនគួរនោះស៊ីសងទៅលើអ្នកទិញតើបានត្រៀមខ្លួនរួចហើយឬនៅតើគួរត្រៀមលក្ខណៈអ្វីខ្លះតើអញ្ចឹងខ្ញុំមានយោបល់ខ្លះៗសម្រាប់បងប្អូនធ្វើការពិចារណានិងត្រៀមលក្ខណៈមុននឹងទិញ page ប្រភេទនេះបាទចំណុចទី1គឺតាក់ទងទៅនឹងតម្លៃFacebook page ដែលធ្វើការ verify ហើយហ្នឹងយើងទិញពីបរទេសមកហ្នឹងគឺមានតម្លៃចាប់ពីជាង$4,000 $5,000 $6,000 ឬក៏ថ្លៃជាងនឹងទៅទៀតវាស៊ីសងទៅលើរយៈពេលនៃការធានាគុណភាព page ហ្នឹងបាទអញ្ចឹងតម្លៃវាថ្លៃគួរសមដែរអញ្ចឹងតើបងប្អូនបានត្រៀមលក្ខណៈនៅក្នុងការចាយលុយដល់ច្រើនហ្នឹងរួចរាល់ហើយឬនៅបាទចំណុចទី2លក្ខណៈសម្បត្តិពេល live លក់ផលិតផលចំណុចនេះចង់ឲ្យបងប្អូនដឹងថាកុំឃើញគេ live លក់ដាច់ច្រើនហើយសម្រាប់ចាត់ទិញ page blue verify ភ្លាមតាមពិតទៅ page ដែលអាច boost ពេលកំពុង live បានវាគ្រាន់តែជួយយើងបានមួយផ្នែកប៉ុណ្ណោះអ្វីដែលសំខាន់គឺយើងខ្លួនឯងដែរតើយើងចេះ live លក់ហើយឬនៅតាមការសង្កេតរបស់ខ្ញុំអ្នកលក់ដាច់ល្បីៗទោះមិនមាន page boost ពេលកំពុង live ក៏ពួកគាត់លក់ដាច់ដែរព្រោះពួកគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅក្នុងការ live លក់ផលិតផលរួចទៅហើយពួកគាត់មាន fan រួចទៅហើយពួកគាត់មានអតិថិជនក្នុងដៃខ្លះរួចទៅហើយពួកគាត់មានទេពកោសល្យនៅក្នុងការនិយាយប្រម៉ូទផលិតផលធ្វើឲ្យអ្នកមើលចង់ទិញចង់ប្រើមិនតែប៉ុណ្ណោះពួកគាត់មាន promotion លេង game ឈ្នះរង្វាន់ជាដើមចំណុចពិសេសមួយទៀតនោះគឺពួកគាត់តែងតែមានប្រធានបទប្លែកៗនិយាយលេងជជែកកម្សាន្តធ្វើឲ្យអ្នកមើលនឹងនៅមើលគាត់បានយូរទាំងនេះហើយជាកត្តារួមផ្សំគ្នាធ្វើឲ្យពួកគាត់ល្បីធ្វើឲ្យពួកគាត់លក់ដាច់និយាយជារួមគឺពួកគាត់ចេះធ្វើ marketing ទន្ទឹមនឹងនេះបើពួកគាត់មាន page blue verify ទៀតគឺធ្វើឲ្យការលក់របស់គាត់នឹងកាន់តែខ្លាំងផ្ទុយទៅវិញបើបងប្អូនមិនទាន់ចេះ live លក់ផលិតផលមិនមានភាពតាក់ទាញទេគេក៏មិននៅមើលការ live របស់យើងបានយូរដែរទោះយើងមាន page blue verify ក៏ដោយដូច្នេះចង់ឲ្យបងប្អូនគិតឲ្យច្បាស់តើយើងមានលក្ខណៈសម្បត្តិទាំងនេះឬនៅបើបងប្អូនមិនទាន់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅក្នុងការ live លក់ផលិតផលទេអញ្ចឹងមិនគួរចំណាយលុយវិនិយោគទៅលើ page ប្រភេទនេះទេចំណុចទី3គឺបច្ចេកទេសនៅក្នុងការគ្រប់គ្រង page បាទអញ្ចឹងមកដល់ពេលនេះខ្ញុំគិតថាបងប្អូនដែលលក់ផលិតផលលើ Facebook ភាគច្រើនហ្នឹងគឺពួកគាត់ស្ទាត់ជំនាញនៅក្នុងការគ្រប់គ្រង Facebook page ហើយបងប្អូនមួយចំនួនហ្នឹងក៏ស្ទាត់ជំនាញនៅក្នុងការ boost លក់ផលិតផលហ្នឹងទៅទៀតបាទអញ្ចឹងពេលដែលគាត់ទិញ page ប្រភេទហ្នឹងគឺគាត់ត្រូវការរៀនសូត្របន្ថែមបន្តិចបន្តួចទៅគឺគាត់អាចប្រើ page ហ្នឹងបានហើយប៉ុន្តែសម្រាប់បងប្អូនមួយចំនួនដែលទើបតែចាប់ផ្ដើមលក់ផលិតផលលើ Facebook ដែលមិនទាន់ស្ទាត់ជំនាញនៅក្នុងការគ្រប់គ្រង page អាចនឹងមានផលលំបាកពេលទិញ page verify ហើយការលំបាកហ្នឹងមិនមែនលំបាកតែយើងទេអាចលំបាកដល់អ្នកលក់ page ឲ្យយើងទៅទៀតព្រោះបើយើងមិនចេះសោះធ្វើឲ្យអ្នកលក់ page ហ្នឹងចាំតែជួយយើងគ្រប់រឿងដោះស្រាយឲ្យយើងហ្នឹងគ្រប់តែពេលបាទ
អញ្ចឹងមុននឹងសម្រាប់ចាត់ទិញ page ប្រភេទហ្នឹងគឺបងប្អូនគួរតែចេះគ្រប់គ្រង page ខ្លះសិនបាទបើសិនជាបងប្អូនអត់ចេះសោះហ្នឹងគឺទិញមកហ្នឹងគឺបងប្អូនពិបាកនៅក្នុងការទាញចំណូលពី page ប្រភេទហ្នឹងណាបាទចំណុចទី4គឺតាក់ទងទៅនឹងទំហំអាជីវកម្មអញ្ចឹងបងប្អូនសួរខ្លួនឯងសិនថាតើរាល់ថ្ងៃហ្នឹងបងប្អូនលក់ចំណេញបានប៉ុន្មានហើយបើទូទាត់ទៅនឹងចំណាយពេល boost line ហ្នឹងវាចំណេញអត់បាទព្រោះថាការដែលយើងទិញ page ហ្នឹងមកគឺវាមានតម្លៃថ្លៃរួចទៅហើយវាត្រូវការចំណាយនៅក្នុងការ boost ប្រចាំថ្ងៃទៀតបាទអ្នកខ្លះហ្នឹង boost រហូតដល់ទៅ$50 $80 $100 $200 អញ្ចឹងទៅបាទអញ្ចឹងបងប្អូនត្រូវចំណាយច្រើននៅក្នុងការ boost មួយថ្ងៃបាទអញ្ចឹងបើសិនជាការលក់របស់យើងតិចហើយអត់សូវចំណេញទេអញ្ចឹងការដែលយើង boost ហ្នឹងទៅវាអាចធ្វើឲ្យយើងនឹងខាតប្រយោជន៍ច្រើនបាទហើយសម្រាប់បងប្អូនមួយចំនួនដែលគាត់លក់ដាច់ហើយគាត់មានអតិថិជនក្នុងដៃហើយផលិតផលរបស់គាត់នឹងចូលទីផ្សារហើយអញ្ចឹងគាត់លក់រាល់ថ្ងៃហ្នឹងគាត់ចំណេញហើយបើគាត់មាន page ប្រភេទហ្នឹងទៀតគឺកាន់តែធ្វើឲ្យទំហំនៃការលក់របស់គាត់ហ្នឹងគឺកាន់តែខ្លាំងអញ្ចឹងគាត់ចំណេញខ្លាំងបាទអញ្ចឹងបងប្អូនគួរតែសិក្សាអំពីខ្លួនឯងសិនថាតើទំហំអាជីវកម្មរបស់យើងនឹងត្រូវការ page ប្រភេទហ្នឹងអត់បាទអញ្ចឹងចំណុចចុងក្រោយបើសិនជាបងប្អូនសម្រេចចិត្តថាទិញ page ប្រភេទហ្នឹងហើយអញ្ចឹងបងប្អូនគួរតែរកអ្នកលក់ដែលអាចជឿទុកចិត្តបានបាទហើយការទិញលក់ហ្នឹងបងប្អូនគួរតែធ្វើកងត្រាឲ្យបានច្បាស់លាស់បាទហើយក៏ដូចជាឲ្យអ្នកលក់ហ្នឹងបង្ហាត់បង្រៀនយើងអំពីការប្រើប្រាស់ page ហ្នឹងផងដែរបាទអញ្ចឹងយោបល់របស់ខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងបើបងប្អូនមានចម្ងល់ឬក៏ចង់សួរបន្ថែមនោះបងប្អូនអាចខមមិននៅខាងក្រោមវីដេអូផងដែរបាទហើយក៏សូមអធិស្ឋានដល់អ្នករកស៊ីលក់ page ក៏ដូចជាអ្នករកស៊ី boost ពេលកំពុង live នឹងផងដែរបាទបើសិនជាការនិយាយរបស់ខ្ញុំខុសទៅនឹងបទពិសោធន៍ដែលបងប្អូនធ្វើរាល់ថ្ងៃបាទបងប្អូនអាចខមមិននៅខាងក្រោមវីដេអូដើម្បីកែលម្អក៏ដូចជាផ្ដល់ព័ត៌មានចែកម្លែកទៅដល់បងប្អូនផ្សេងៗទៀតដែលគាត់មិនទាន់បានដឹងបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូហ្នឹងចង់បានកលឹះ technique ផ្សេងៗឬក៏ព័ត៌មានផ្សេងៗនៅពេលក្រោយនោះបងប្អូនអាចជួយ subscribe channel YouTube ហៅខ្មែរម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា